ទស្សនវិជនជាទីមេត្រីងាកមកទទួលជ្រាបព័ត៌មានកីឡាជាតិវិញម្ដងពាក់ព័ន្ធទៅនឹងការប្រកួតជើងទី1រវាងក្រុមវិសាខានិងក្រុមខេត្តត្បូងឃ្មុំក្នុងការប្រកួតពានរង្វាន់សម្ដេចតេជោថ្នាក់ជាតិត្រូវបានលើកពេលដោយសារបញ្ហាទីលានជំនួបជើងទី1នៃពានរង្វាន់សម្ដេចតេជោហ៊ុនសែនថ្នាក់ជាតិឆ្នាំ2020រវាងក្រុមវិសាខានិងក្រុមម្ចាស់ផ្ទះខេត្តត្បូងឃ្មុំដែលគ្រោងប្រកួតនាល្ងាចថ្ងៃទី13ខែសីហានេះត្រូវបានប្រកាសលើកពេលប្រកួតហើយដោយសារបញ្ហាទីលាននេះបើយោងតាមលិខិតជូនដំណឹងរបស់គណៈកម្មាការប្រកួតបាល់ទាត់ជាតិកម្ពុជា CNCC យោងតាមលិខិតរបស់ CNCC ខាងលើបានបញ្ជាក់ថាក្រោយពីបានចុះត្រួតពិនិត្យស្ថានភាពទីលានផ្ទាល់ដោយលោកអូហារ៉ាកាស៊ូណូរីនាយកបច្ចេកទេសសហព័ន្ធកីឡាបាល់ទាត់កម្ពុជានិងក្រុមការងារបច្ចេកទេស CNCC ឃើញថាទីលានវិទ្យាល័យប៊ុនរ៉ានីហ៊ុនសែនមេមត់ខេត្តត្បូងឃ្មុំមានសភាពខូចខាតស្ទើរទាំងស្រុងនិងមិនមានលក្ខណៈបច្ចេកទេសគ្រប់គ្រាន់ដើម្បីរៀបចំការប្រកួតដែលអាចបង្កគ្រោះថ្នាក់និងមានហានិភ័យខ្ពស់ដល់កីឡាករទាំងសងខាងដោយហេតុនេះ CNCC ក៏បានសម្រេចលើការប្រកួតពានរង្វាន់ខាងលើមួយរយៈពេលសិនចំពោះការបរិច្ឆេទថ្មី CNCC នឹងជូនដំណឹងនៅពេលក្រោយយ៉ាងណាមិញការលើកពេលនេះគឺសម្រាប់ជើងទី1រវាងក្រុមទាំងពីរប៉ុណ្ណោះចំណែកជើងទី2ដែលវិសាខាត្រូវបើកទ្វារផ្ទះកីឡាដ្ឋាន Prince ទទួលក្រុមបាល់ទាត់ខេត្តត្បូងឃ្មុំនាថ្ងៃទី19ខែសីហាឆ្នាំ2020និងរក្សាការប្រកួតនៅដដែលមិនផ្លាស់ប្ដូរនោះទេនេះបើតាមការបញ្ជាក់បន្ថែមក្នុងលិខិតខាងលើ